بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. យើងចូលដល់ hadith ទី332តទៅទៀតក្នុងគីតាបនេះហើយយើងតពីចំពោះពីមុនដដែល عن سلمان ابن عامر رضي الله عنه عن النبي صلى الله عليه وسلم قال إذا أفطر أحدكم فليفطر على تمر فإنه بركة فإن لم يجد تمرا فالماء فإنه طهور وقال الصدقة على المسكين صدقة وعلى ذي الرحم سنتان صدقة وسيلة رواه الترمذي ចឹងយើងមើលនៅក្នុង hadith នេះតើ نبي صلى الله عليه وسلم បានប្រាប់យើងអ្វីខ្លះអពពន្ធទៅនឹងការបរិច្ចាគទៅលើអ្នកក្រីក្រហើយមួយទៀតបរិច្ចាគទៅលើសាច់ញាតិសាច់សាលោហិតរបស់យើងនេះតើនៅវាសំប្រាប់យើងអ្វីខ្លះនៅកន្លែងនេះអំពីសលម៉ានប៊ីនអាមីររ៉ាឌីយ៉ាឡោហ៊ុអានអំពីនប៊ីសល្លឡោហ៊ុអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអ៊ីដាអាហ្វតារ៉ាអាហាឌូគុំហ្វលយូហ្វទីរអាឡាតមរពេលណានោះណាម្នាក់ក្នុងចំណោមពួកនេះស្រ័យបួសចូលឲ្យគាត់ស្រ័យបួសនឹងផ្លែលម៉ើមានន័យថាចាប់ដើមហូបផ្លែលម៉ើមុន فإنه بركة ជាការប៉ុណ្ណាវាមានបរិកាត فإن لم يجد تمرا فالماء فإنه طهور ប្រសិនបើគាត់មិនមានផ្លែលម៉ើទេចូលឲ្យគាត់ស្រ័យបួសនឹងទឹកពីព្រោះទឹកគឺស្អាតស្អំអញ្ចឹងកន្លែងខ្លះមានផ្លែលម៉ើឲ្យខ្លះខ្លះអត់មានផ្លែលម៉ើទេប្រសិនបើគាត់មានផ្លែលម៉ើគាត់ហូបនឹងផ្លែលម៉ើទៅណាតំបូចាប់ដើមផ្សាយបួសណានឹងគឺសុណាស់របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំហើយបើអត់មានផ្លែលម៉ើទេគាត់ហូបទឹកយ៉ាងវកលនប៊ីមានប្រសាសន៍ថាអសដកតុអាឡលមីស្គីនសដកាការបរិច្ចាគទៅលើអ្នកក្រីក្រគឺបានប៉ះឡាសដកាមួយនប៊ីប្រាប់ប្រឡែងនេះណាវ៉ាឡាឌិររ៉ាហ៊ីមសិនតានអាការបរិច្ចាគទៅលើសាច់ញាតិវិញគឺបានពីរសដកតុនវសិលាទី1បានប៉ះឡាសដកនិងទី2គឺប៉ះឡាភ្ជាប់អសិសាលោហិតអញ្ចឹងពេលណាដែលយើងបរិច្ចាគទៅលើអ្នកក្រីក្រដែលមិនមែនជាសាច់ញាតិរបស់យើងយើងបានប៉ះឡាមួយតែបើសាច់ញាតិរបស់យើងគាត់មានតម្រូវការគាត់មានក៏ហៅថាគាត់អ្នកក្រីក្រជីវភាពគាត់លំបាកណាយើងបរិច្ចាគទៅលើគាត់យើងសសដកទៅលើគាត់យើងបានប៉ះឡា2ដែលនៅវាស្រាប់ប្រាប់ប្រែនេះណាសិនធានសដកតុនវសិលាទី1ប៉ះឡាសដកនិងទី2ប៉ះឡាភ្ជាប់សាច់ឈាមនេះឯងពីព្រោះអ៊ីស្លាមគឺប្រាប់ឲ្យយើងភ្ជាប់សាច់ញាតិរបស់យើងសាច់ឈាមរបស់យើងណាឲ្យភ្ជាប់អញ្ចឹងការដែលយើងភ្ជាប់សាច់ញាតិរបស់យើងនេះណាតាមរយៈសដកឬក៏តាមរយៈអំណោយតាមរយៈពាក្យសម្ដីតាមរយៈទំនាក់ទំនងតាមរយៈអ្វីផ្សេងផ្សេងទៀតណាបង្ហាញថាយើងមានទំនាក់ទំនងរវាងសាច់ញាតិរបស់យើងអានឹងគឺច្បាប់ឥស្លាមបង្កប់ប្រាប់ឲ្យយើងធ្វើចឹងហើយណាឲ្យយើងភ្ជាប់សាច់ញាតិរបស់យើងនេះឯងអញ្ចឹងកន្លែងនេះនប៊ីប្រាប់ថាម៉េចប្រាប់ថាការបរិច្ចាគទៅលើអ្នកក្រីក្រដែលមិនមែនអត្ថន័យរបស់វាណាដែលមិនមែនជាសាច់ញាតិរបស់ខ្លួនគឺបានប៉ះឡើតែមួយទេហើយដល់ពេលសាច់ញាតិរបស់យើងដែលគាត់ជាអ្នកក្រីក្រដែរនោះណាគាត់សាច់ឈាមរបស់យើងយើងបរិច្ចាគឲ្យគាត់យើងសន្តកោះឲ្យគាត់យើងបានប៉ះលើ2អញ្ចឹងយើងកន្លែងនេះយើងត្រូវមើលសាច់ញាតិរបស់យើងណាបើគាត់ទីតលយើងសន្តកោះឲ្យគាត់ទៅហើយបើសិនណាយើងមានលុយកាក់ច្រើនជាងនេះទៅទៀតយើងសន្តកោះឲ្យអ្នកក្រផ្សេងទៀតហ្នឹងគឺច្បាប់អ៊ីស្លាមប្រាប់យើងឲ្យយើងធ្វើការបរិច្ចាគហ្នឹងហើយអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញ2យ៉ាងណាទី1គឺស្រ័យបួស
ពេលណាដែលស្រែកបួនគឺស្រែកនឹងផ្លែលម៉ើវាជាសុណាស់របស់នាវីសល្លោះសាឡាមហើយបើអត់មានផ្លែលម៉ើទេទឹកហើយមួយទៀតពាក់ព័ន្ធទៅនឹងសន្តកោដូចលាននិយាយមិញចឹងទៅណាកន្លែងនេះបើយើងសន្តកោឲ្យសញ្ញារបស់យើងយើងបាន2ហើយបើយើងសន្តកោឲ្យអ្នកផ្សេងជាអ្នកក្រីក្រដូចគ្នាតែគឺយើងបានប៉ះលើតែមួយសំខាន់គឺយើងសន្តកោអ៊ីខ្លោសចំពោះអល់ឡោះស៊ុបហានហូវ៉ាតាឡាអញ្ចឹងសាច់ញាតិនេះគឺសាច់ញាតិអ្នកក្រីក្រណែអ្នកលំបាកអ្នកមានតម្រូវការដែលជាសាច់ញាតិរបស់យើងនេះណាតែបើសាច់ញាតិរបស់យើងមែនយើងគាត់ជាអ្នកមានណែគាត់អ្នកធូរធារអញ្ចឹងយើងភ្ជាប់ជាមួយគាត់អាចថាយើងចង់ឲ្យគាត់យើងឲ្យជាហេឌីយ៉ាជាអំណោយទៅវិញឬក៏យើងភ្ជាប់ដោយសារតំណែងតំណងឬក៏ភ្ជាប់ដោយយើងនិយាយពាក្យសម្ដីតាក់ទងគ្នាឬក៏ការញញឹមអាហ្នឹងក៏គឺជាសន្តកោះដែរមិនតែបើអ្នកក្រីក្រគឺគាត់មានតម្រូវការខ្លាំងនៅពេលគាត់ចង់បានសន្តកោះគាត់ចង់បានអ្វីពីយើងយើងសន្តកោះឲ្យគាត់ទៅតាមលទ្ធភាពរបស់យើងណាតែទីក្ដីច្រើនក្ដីឬយ៉ាងម៉េចណាអីអ៊ីនស៊ីអល់ឡោះគឺយើងសន្តកោះឲ្យគាត់ប៊ីអ៊ីនលាهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته